តារាចម្រៀងស្រីដ៏ស្រស់ស្អាតកញ្ញាមីនសូនីតាបច្ចុប្បន្ននេះកាន់តែមានប្រជាប្រិយភាពខ្លាំងឡើងគួរឲ្យកត់សម្គាល់ចំពោះការតែងខ្លួនរបស់នាងដែលតែងតែធ្វើឲ្យអ្នកគាំទ្រជាច្រើនលួចសរសើរមិនដាច់ពីមាត់នោះទេតាមការសង្កេតមួយរយៈចុងក្រោយនេះចុងឆ្នាំ2019ចិត្តចូលឆ្នាំ2020ភ្លាមតារាស្រីរូបនេះបានធ្វើឲ្យអ្នកគាំទ្រជាច្រើននាំគ្នាបើកភ្នែកធំធំក្រោយបានឃើញស្ទីលតែងខ្លួនថ្មីរបស់នាងដែលបង្ហាញជាមួយនឹងភាពសិចស៊ីប្លែកខុសពីសពដងជាក់ស្ដែងតាមរយៈការតែងខ្លួនរបស់តារាស្រីរូបនេះបានធ្វើឲ្យអ្នកគាំទ្រមួយចំនួនពិតជាមើលប្លែកភ្នែកខ្លាំងណាស់ដោយសារតែមិនងាយបានឃើញកញ្ញាបង្ហាញនៅឈុតដ៏សិចស៊ីបែបនេះពីមុននោះមកទេ